ឲ្យកាន់ការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធនៅក្នុងក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់អភិបាលខេត្តថ្មីគឺចេញពីខាងកពតទៅអៃដាំជីវតៃបានបន្តទទួលភារកិច្ចជាអភិបាលខេត្តពោធិ៍សាត់ឥឡូវនេះគឺទៅដល់ភ្លាមលោកខិតខំជំរុញការអភិវឌ្ឍកែលម្អបន្ថែមនៅអ្វីដែលជាតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋហើយជាក់ស្ដែងផ្លូវអតិភិបចំនួន5ខ្សែនៅក្នុងក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ដែលរងការខូចខាតពិបាកធ្វើដំណើរត្រូវបានបើកការដ្ឋានស្ថាបនាកែលម្អជួសជុលទៅជាផ្លូវកស៊ូ DBST ដែលកម្មវិធីនេះគឺធ្វើឡើងកាលពីថ្ងៃទី10វិច្ឆិកាបន្ទាប់ពីអាកាដាមជីវតៃបានស្នើឲ្យពន្យាការស្ថាបនាឲ្យបានឆាប់ដើម្បីជួយសម្រួលទៅដល់ការធ្វើដំណើរនិងជីវភាពរស់នៅរបស់ពលរដ្ឋអាកាដាមវងពិសិដ្ឋអនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថាការរៀបចំហេដ្ឋារចនាសម្ព័ន្ធនៅក្នុងក្រុងឲ្យបានស្អាតនេះគឺដើម្បីតាក់ទាញភ្ញៀវទេសចរនឹងការវិនិយោគផ្សេងផ្សេងគឺត្រូវមានផ្លូវកៅស៊ូផ្លូវបេតុងប្រព័ន្ធលូរំដោះទឹកកុំឲ្យប៉ះពាល់ដល់បរិស្ថានមានទីលានចាក់សម្រាប់ឲ្យបានត្រឹមត្រូវក្រុងត្រូវប្រមូលទឹកកខ្វក់យកទៅចម្រោះឲ្យស្អាតមុននឹងបង្ហូរចូលទៅបឹងទន្លេសាបព្រោះថាបឹងទន្លេសាបគឺជាបឹងដ៏ធំមួយរបស់កម្ពុជាប្រជាកសិករប្រមាណ 70% ដែលទទួលបានផលប្រយោជន៍ពីបឹងទន្លេសាបនេះមានប្រសាទបើការដ្ឋានសង់សង់ស្ថាបនាផ្លូវក្នុងក្រុងអាកាដាមជីវតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថាបច្ចុប្បន្នសម្ដេចតេជោនាយករដ្ឋមន្ត្រីគឺបានដាក់ទិសដៅសំខាន់សំខាន់សម្រាប់ឲ្យរាជធានីខេត្តអនុវត្តគឺផ្លូវភ្លើងទឹកនិងធនធានមនុស្សដែលជាចំណុចសំខាន់និងអតិភិបដែលត្រូវយកចិត្តទុកដាក់ហើយនៅក្នុងពេលបើការដ្ឋានស្ថាបនាផ្លូវបេតុងផ្លូវកស៊ូចំនួន5ខ្សែក្នុងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ក្នុងនោះគឺផ្លូវបេតុងជុំវិញផ្សារចំនួន3ខ្សែមានលេខ103 205 206ត្រូវចាក់បេតុងកម្រាស់ពីទឹកដែលឡែកផ្លូវលេខ209និង109គឺចាក់កស៊ូ DBST ជាមហាសេនាបតីនាយកជួនសែននាយករដ្ឋមន្ត្រីនៃបរិយាជនៃចាក់កម្ពុជាបានលើកទឹកដៅសំខាន់សំខាន់ដែលសម្រាប់ឲ្យរាជធានីខេត្តអនុវត្តទី1ផ្លូវភ្លើងដាទឹកនិងធនធានមនុស្សយើងចំណុចសំខាន់ដែលយើងត្រូវយកចិត្តទុកដាក់នៅបញ្ហានេះដោយឡែកនៅពេលនេះគឺយើងបានចូលរួមក្នុងពិធីបើកការដ្ឋានបាទដើម្បីសាងសង់ផ្លូវដូចជុំជម្រាបជូនមិញនេះគឺមានផ្លូវ5ខ្សែជុំវិញសាមមាន3ខ្សែមានផ្លូវ103ផ្លូវ205និងផ្លូវ206ដែលចាក់បេតុងកម្រាស់ពីទឹកនៅជុំវិញសាយើងនេះដោយឡែកផ្លូវដែលយើងកំពុងអុយនេះគឺផ្លូវ209បាទអាហ្នឹងយើងចាក់កស៊ូដែលមានថា BBST ហើយនឹងផ្លូវ109ដែលកាត់ទៅតឹងនេះថាមួយខ្សែទៀតចំនួន5ខ្សែសរុបទាំងអស់នេះហើយរបាយការណ៍ជារួមគឺក្រុមហ៊ុនក៏បានថានឹងសាងសង់ក្នុងរយៈពេល60ថ្ងៃឲ្យហើយបាទចន្លោះពី45ថ្ងៃ60ថ្ងៃគឺផ្លូវទាំង5ខ្សែនេះនឹងអាចសាងសង់រួចជាស្ថាបរ 100% សូមអបអរសាទរគួររំលឹកផងដែរថាការស្ថាបនាផ្លូវក្នុងក្រុងពោធិ៍សាត់នៅពេលនេះគឺស្ថិតនៅក្នុងគម្រោងកែលម្អគ្រប់គ្រងបរិស្ថានជំនាញបឹងទន្លេសាបដែលអនុវត្តគម្រោងដោយក្រសួងសាធារណការនិងដឹកជញ្ជូនចាប់ផ្ដើមពីថ្ងៃទី22មករា2020ប្រើថវិកាសរុបចំនួន 9.83 លានដុល្លារអាមេរិកជាថវិកាជំនួយ ADB ក្នុងគម្រោងនោះរួមមានការស្ថាបនាទីលានចាក់សំរាមថ្មីលើផ្ទៃដីទំហំ10ហិកតាការស្ថាបនាអាងប្រព្រឹត្តកម្មទឹកកខ្វក់ប្រព័ន្ធលូក្នុងក្រុងការកែលម្អឡើងវិញនៅផ្លូវ DBST ចាស់ទៅជា DBST ថ្មីក្នុងក្រុងប្រវែង15គីឡូ44ការកែលម្អពីផ្លូវគ្រោះក្រហមចាស់ទៅជា DBST ថ្មីប្រវែង2គីឡូ26ហើយផ្លូវបេតុងជុំវិញផ្សារប្រវែង1គីឡូ53ហើយការសាងសង់ទំនប់វិហារទឹករួមនឹងការងារស្ថាបនាបន្ថែមទៀតផងដែរហើយជុំវិញទៅនឹងការស្ថាបនាផ្លូវនៅក្នុងក្រុងនេះក៏ប្រជាពលរដ្ឋបានបង្ហាញនៅក្តីរីករាយសាទរដូច្នេះសូមស្ដាប់និងទស្សនាការលើកឡើងរបស់តំណាងពលរដ្ឋដូចតទៅពេលថ្ងៃចឹងហុយដែរជាមួយពេលឡានម៉ូតូអីមកហុយចឹងទៅភ្លៀងមកល្អលទឹកផ្លូវនេះលិចច្រើនចាពេលភ្លៀងហាក់ជាមួយម៉ោងអីហ្នឹងលិចអស់ហើយផ្លូវនេះចាតាមនេះផ្លូវនេះការរណោគឺលំបាកទី1គឺ
จังจังนี่คือจีกรมโรงระบาดดีอาภิวัตจ้ากรมโรงอาภิวัตกรมการดอบันไทม์ปีเอดีบีจมรุ่นทวีนะไกลลำอในเหตุการณ์ในจนาสมปอนแปปปอนจมรุ่นยังไกลกลางกรมโรงไทยตอมปฏิทานจมรุ่นบังตะเลซาพ้องไอ้ไข่ปูสัตว์นั่งก็มีพลอยจีจราอันนั่งไกลกลางจีจราเด็ดเดือดเตอร์ดาวจูนตราบงปงไปชีพรอดเจ็ปปอนจมรุ่นยังเซวาซาเทรนันนี่